បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទ Channel Server បង្វែរអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននូវព័ត៌មានថ្មីមួយទៀតហើយបាទមកខាត់ពេលយូរយើងទៅតាមដាននូវព័ត៌មានថ្មីនេះទាំងអស់គ្នាតើមានអត្ថន័យយ៉ាងណាដែរបាទទើបតែប្រទេសក្របមីនមួយនៅក្បែរផ្ទះទាំងប្រាក់តែម្ដងបាទគឺក្របមីនបាទនេះគឺជារូបភាពក្របមីនគឺទៅតែផ្ទះនៅប្រទេសឃើញនៅក្បែរផ្ទះបាទគឺមិនដឹងថាផ្ទុះហើយឬយ៉ាងណាទេយើងទៅតាមដានទាំងអស់គ្នាបាទនៅខេត្តមណ្ឌលគិរីតាមសេចក្តីរាយការណ៍បានឲ្យដឹងថាក្របសេះសល់ពីសម័យសង្គ្រាមត្រូវបានប្រជាពលរដ្ឋប្រទេសឃើញបង្កការភ្ញាក់ផ្អើលទៅដល់អ្នកភូមិកាលពីព្រឹកថ្ងៃទី2ខែសីហាឆ្នាំ2018នៅចំណុចផ្ទះលោកស្រីអូនស្ថិតនៅភូមិអូអាមស្រុកស្រែខ្ញុំបាទហើយនឹងឃុំស្រែខ្ញុំនឹងស្រុកកៅសីមាផងដែរសមត្ថកិច្ចបានឲ្យដឹងថាប្រជាពលរដ្ឋគ្រប់ប្រភេទគឺ MK82 ចំនួន1គ្រាប់ដែលមិនទាន់ផ្ទុះបាទគឺគ្រាប់បែកនេះមិនទាន់ផ្ទុះទេហើយបច្ចុប្បន្នកំពុងអធិការរដ្ឋកោបាស្រុកកែវសីមាបានណែនាំឲ្យម្ចាស់ផ្ទះមានការប្រុងប្រយ័ត្នកុំប៉ះពាល់ខ្លាចមានគ្រោះថ្នាក់ដោយឡែកចំពោះក្របនេះគឺសមត្ថកិច្ចបានរាយការណ៍ឲ្យខាងកម្លាំងសីមាមកយកហើយលោកឧត្តមសេនីយ៍តូឡូសុខាស្នងការនគរបាលខេត្តរតនគិរីបានផ្ដាំផ្ញើទៅដល់ប្រជាពលរដ្ឋត្រូវមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់មិនត្រូវប៉ះពាល់នៅពេលដែលប្រទេសឃើញក្របសង្ស័យក្របប្រភេទជាពិសេសគឺមិនត្រូវយកក្របទាំងនោះទៅដោះឬកែច្នៃឡើយហើយត្រូវរាយការណ៍ជាបន្ទាន់ទៅដល់មន្ត្រីជំនាញឬសមត្ថកិច្ចដែលនៅជិតបំផុតដើម្បីបង្ការគ្រោះថ្នាក់កើតឡើងជាយថាហេតុផងដែរលោកឧត្តមសេនីយ៍ស្នងការក៏បានផ្ដាំទៅដល់បងប្អូនប្រជាពលរដ្ឋដែលមានកូនកូនតូចៗត្រូវប្រាប់ពីរបៀបការពារខ្លួននិងហាមកុំឲ្យលេងឬប៉ះពាល់នៅក្របបែកនានាផងដែរបាទចំពោះព័ត៌មាននេះឆ្នែល7ក៏សូមបញ្ចប់ត្រឹមប៉ុណ្ណេះបាទបើសិនជាមានព័ត៌មានអីថ្មីអាប់ដេតពីពាក់ព័ន្ធជាមួយនឹងក្របបែកនេះគឺឆ្នែល7នឹងនាំបន្តមកជូនដល់ប្រិយមិត្តទាំងអស់គ្នាទៀតបាទនៅពេលនេះ Channel Server ក៏សូមអរគុណសូមជម្រាបលា